ចាសអ្នកខ្ញុំសូមគោរពនិងជម្រាបសួរដល់ពុកម៉ែបងប្អូនដែលតាមដានតាមដានស្ដាប់ព័ត៌មាននិងចំណាយដឹងផ្សេងៗតាមបណ្ដាញសង្គម ចិត្តមនុស្សជាចរព័ត៌មានសូមពុកម៉ែបងប្អូនមេត្តាចុច នៅក្នុងជីវិតជាអ្នកសិល្បៈពេលសម្ដែងរឿងម្ដងម្ដងសើចសប្បាយតែតាមភាពជាក់ស្ដែងតារាសម្ដែងរូបនេះពិតជាកំសត់ខ្លាំងណាស់ត្រូវម្ចាស់ផ្ទះចាក់សោមិនឲ្យចូលផ្ទះដោយសារអត់បង់ថ្លៃផ្ទះឲ្យគេចា៎បើយើងតាមចាស់សំទោសបើយើងតាមគណៈនៃ ត្រូវម្ចាស់ផ្ទះចាក់សោមិនឲ្យចូលដោយសារអត់បង់ថ្លៃផ្ទះឲ្យគេបិះនិងលោតទឹកសម្រាប់ខ្លួនចា៎អ្នកមីងផល្លាគឺជាតារាសម្ដែងជើងចាស់ដែលទទួលបានការគាំទ្រពីទស្សនិកជនដោយអ្នកស្រីតែងតែថតខ្សែភាពយន្តជាច្រើនរឿងរាប់មិនអស់ដោយដើរតួជាម្ដាយមេដោះអ្នកបំរើយាយអ៊ោះឡាក់ចា៎ អ្នកមីងផល្លាតែងតែដើរថតកុនដោយគេបានចាចាឲ្យគេបានមួយថ្ងៃរស់មួយថ្ងៃចាពេលខ្លះមានផលិតកម្មខ្លះមិនបើកឲ្យអ្នកមីងផងចាតែមីងផល្លាមិនហ៊ានទៀតទេខ្លាចគេលែងហៅថតសុកចិត្តដើរខ្ចីនិងសុំពីមិត្តសិល្បៈពេលទៅថតម្ដងម្ដងចា ចាអ្នកមីងផល្លារត់ថ្ងៃជួលបន្ទុកគេនៅជាមួយកូននៅម្ដុំសាកណ្ដាលជាន់ទី3ដោយអ្នកស្រីមានជីវភាពក្រីក្រខ្វះខាតនិងមានជំងឺរហូតកាលពីម្សិលមិញអ្នកមីងមកដល់ផ្ទះខ្ញុំបាទហើយស្រីយំរៀបរាប់ទាំងទឹកភ្នែកដោយឲ្យជួយសបផ្សាយនិងជួយដល់គាត់ផងចាក្នុងឱកាសនោះដែរក៏មានការឧបត្ថម្ភពីសំណាក់លោកអុកញ៉ាអ៊ូឆៃនិងលោកជំទាវសុកវាសនា ព្រមទាំងក្រុមគ្រួសារចំនួន200ដុល្លារផងដែរអ្នកស្រីផល្លាបានថ្លែងអំណរគុណដល់លោកអុកញ៉ានិងលោកឈឹមទៀវទាំងទឹកភ្នែកដែលបានជួយអ្នកស្រីនៅពេលអ្នកស្រីប៊ីសនិងផុតដង្ហើមចា៎ដោយក្តីគោរពពីអឹមជីវ៉ាចា៎ ចំណុចព័ត៌មានយើងគឺមានតែប៉ុណ្្នឹងទេនឹងខ្ញុំសូមបញ្ចប់ព័ត៌មានយើងតែត្រឹមនេះសូមអរគុណសម្រាប់ការតាមដានស្ដាប់របស់ពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ចា៎សូមអរគុណសូមជម្រាបលា